បងដែងថាតកតតោបញ្ញាំងបវត្តតិបនរមែងចម្រើនដល់បុគ្គលអ្នកឲ្យនេះតាមពិតពាក្យថាគាថាវាមាន4បាទណាញោមបើ4បាទឬថាយើងថា4ឃ្លាអញ្ចឹងមកឃ្លាទី1បងដែងថាតកតតោបញ្ញាំងបវត្តតិបនរមែងចម្រើនដល់បុគ្គលអ្នកឲ្យនឹងមួយទៅហើយមួយទៀតព្រះអង្គម្ដែងថាសង្ឃយមតោវេរੰងអ្នកវិយតិពីរមែងមិនចម្រើនដល់បុគ្គលដែលសង្រួមញោមស្ដាប់តើណាទី3ព្រះអង្គម្ដែងថាកុសលោវៈជាហាតិបាបកੰងបុគ្គលដែលឆ្លាតរមែងលះនៅអំពើអាក្រក់បានរាគៈតោសៈមោហខយោអមហខយានពុតោតិបុគ្គលនោះរមែងបានដល់នៅព្រះនិព្វានប្រោះអស់ទៅនៃរាគៈតោសៈមោហៈនេះមកគាថា4បាទញោមប្រោះទេគាថាមិនប្រោះអាត្មាទេប្រោះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដែងណាហ្នឹងហើយដូចចំណុចទី1ព្រះអង្គម្ដែងថាតតតោបញ្ញំបវត្តតិបន់នឹងរមែងចម្រើនដល់បុគ្គលអ្នកឲ្យតែញាតិញោមថ្ងៃនេះថ្វាយទៀនធ្វើទៀននឹងគឺលះហើយអញ្ចឹងបន់កុសលចម្រើនក្នុងសដានចិត្តណាញោមហ្នឹងហើយប្រពន្ធនេះជាពូជនៃសេចក្តីសុខហើយទី2ព្រះអង្គសម្ដែងថាសង្ឃយមតោវេរੰងអ្នកវិយតិនឹងពីរមែងមិនចម្រើនដល់បុគ្គលដែលមានសេចក្តីសង្រួមពីញោមស្គាល់ពីវរីអញ្ចឹងរមែងអត់ចម្រើនដល់បុគ្គលអ្នកដែលមានសេចក្តីសង្រួមទេពាក្យថាសង្រួមបានន័យថាយើងប្រយ័ត្នយើងការពារយើងអត់ទៅបៀតបៀនណានណីទេតាមកាយតាមវាចាតាមចិត្តរបស់យើងណាញោមឧទាហរណ៍ថាយើងទៅជាស្ដីអ្នកដទៃអានឹងវាចារបស់យើងធ្វើអីធ្វើបុណ្យឬធ្វើបាបវាចានឹងគឺវាចាទុច្ចរិតបាបឯណាហើយកាយយើងទៅបៀតបៀនអ្នកដទៃអីហ្នឹងញាតិញោមយើងដល់ច្រើនកាយមិនសូវអីប្រមាណទេកាយសង្រួមល្អហើយប៉ុន្តែវាចាមិនសូវសង្រួមប្រមាណទេវាចានោះតែផ្លេចស្មារតីបន្តិចហ្នឹងគឺមិនសូវប្រោះប្រមាណទេណាដូចញោមនេះហ៎ញោមម្លៃហ៎ខាងម្លៃឈ្មោះផ្លេចឈ្មោះបាត់ណាញោមសរនហ្នឹងគាត់ធ្លាប់ទៅថាធ្វើបន់ធ្វើបន់តែរហូតមិនសូវទំនេរដល់ពេលគាត់មានបញ្ហាអញ្ចឹងផ្លូវចិត្តមិនសូវសូវស្រួលប្រមាណអីអញ្ចឹងណាអញ្ចឹងទៅអាចថាវាចាពេលខ្លះក៏ខឹងកូនខឹងចៅឲ្យវាមួម៉ៅណាហ្នឹងហើយអញ្ចឹងយើងត្រូវប្រយ័ត្នយើងត្រូវសង្រួមហើយដល់ពេលយើងប្រយ័ត្នយើងសង្រួមហ្នឹងគឺបានន័យថាយើងអត់ប៉ះពៀនអ្នកដតីទេការដែលមិនប៉ះពៀនអ្នកដតីដោយកាយដោយវាចាដោយចិត្តហ្នឹងយើងអត់មានពៀទេណាញោមអញ្ចឹងអ្នកខ្លះថាកុំឲ្យមាននរណាចង់កម្មចង់ពៀមួយយើងប៉ុន្តែពេលខ្លះទង្វើរបស់យើងហ្នឹងគឺយើងចង់កម្មចង់ពៀនឹងអ្នកដតីណាញោមហ្នឹងហើយអាយើងជាស្ដីអ្នកអតីតយើងធ្វើអំពើណាមកបីអ្នកអតីតអានឹងឈ្មោះថាយើងកំពុងចងពៀជាមួយគេហើយប៉ុន្តែនៅពេលណាដែលយើងសង្រួមកាយវាចាចិត្តរបស់យើងមិនបៀតបៀនអ្នកអតីតបានន័យថាយើងអត់មានពៀវរានឹងណានណៃទេណាញោមហ្នឹងហើយអញ្ចឹងបងសម្ដែងថាពៀរមែងមិនចម្រើនដល់បុគ្គលអ្នកដែលសង្រួមពាក្យសង្រួមមិនមែនតែទល់ទៅប្រសងយើងសង្រួមនៅក្នុងសិលសមាធិបញ្ញាទេគឺយើងទាំងអស់គ្នាដែលមានកាយល្អវាចាល្អចិត្តល្អដែលយើងមិនបៀតបៀនអ្នកដទៃនឹងឯងណាញោមយើងអត់មានពៀរវិរៈនឹងណាទេព្រោះណាគេថាបងហើយចំណុចទី3ក៏កាន់ទៅព្រោះថាកុសលោវៈជាហាតិបាបកੰងបុគ្គលដែលឆ្លាតគឺរមែងមិនធ្វើបាបទេនេះដោយយើងទាំងអស់គ្នានឹងគឺអ្នកឆ្លាតទេណាញោមអ្នកឆ្លាតព្រោះយើងមិនធ្វើបាបហ៎យើងធ្វើបន់នឹងគឺជាបុគ្គលឆ្លាតជាបុគ្គលបណ្ឌិតហើយមិនអាចទៅរកបណ្ឌិតនៅឯណាឆ្លាតនៅឯណាទេណាមែនណាញោម
ណែយើងមកវត្តយើងធ្វើបុណ្យយើងធ្វើទានធ្វើកុសលគ្រប់បែបយ៉ាងហ្នឹងគឺជាកុសលវៈជាបុគ្គលឆ្លាតជាបុគ្គលវៀងវៃមិនមែនជាបុគ្គលល្ងង់ទេណាញោមណែបុគ្គលឆ្លាតមិនល្ងង់ត្រង់ដែលយើងធ្វើសេចក្តីល្អរាល់ថ្ងៃហ្នឹងគឺជាបុគ្គលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរហើយយើងទាំងអស់គ្នានឹងដល់នៅព្រះនិព្វានព្រោះអស់ទៅនៅរាគៈទោសៈមោហៈនឹងឯងសូមអនុមោទនា